អាសភាពបង្គោលខៀវធ្លាប់ប្រគួតចំនួន30ដងឈ្នះ23ដងចាញ់5ដងនិងស្មើ2ដងក្នុងនោះធ្លាប់ប្រដៃគូឲ្យសន្លប់ចំនួន8ដងមកពីប្រទេសវៀតណាមគ្រូបង្ហាត់លោកដុកទ័រប៉ាឆាតលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍កម្ពុជាអ្នកប្រដាល់មកពីទីក្រុងហូឈីមិញប្រទេសវៀតណាមគ្វីងតាំងវ៉េបាទថ្លឹងកឡោដូចរាល់ក៏សម្រាប់បានមកយប់វាយប្រោយអញ្ចឹងនេះជាលើកទី1របស់កវៀងតាំងវ៉ាំងកូនខៀវវៀងតាំងវ៉ាំងបាទបើការឃុំមកគាត់មើលបាទអត់មានតែញើតទៀតមិនដឿនទេចុះបីមកប៉ិនកញ្ចក់កញ្ចក់បាទបាទប្រទេសវៀតណាមក៏ស្មានថាកីឡាករកម្ពុជាឬក៏ថៃបាទបើគាត់ហាត់ដូចគ្នាមូលដ្ឋានគ្រឹះគាត់ចេះហើយប្រកួតនេះតបីចឹងទេណាអីសៃមោះលៀនមានពុនឌឿនដួលយ៉ាងណាមួយបាត់ហើយហើយស្ដាំមួយដល់ចាញ់ទេមានពុនឌឿនបាទហើយត្រង់មួយទៀតពុនឌឿនដាក់បរះຕົកជាប់ដាក់វៀងតាំងវ៉ាំងបាត់ប្រាប់តាវៀតណាមអ្នកតំកត់នឹងគុំគ្រូទៅវាយក្នុងនាមប្រដាល់ថៃក៏បានដែរដាល់ឡាវក៏បានដែរពួកគាត់និយាយគាត់ស្ដាប់បតាផងបាទហើយនេះលើកដំបងមកគាត់ហ្មងមកលើកដំបងបាត់ចាប់រំគាត់តិចតែថាគាត់លើកទី1ហើយមកវាយនៅស្រុកខ្មែរហើយក៏អត់ដែរមកខ្មែរសោះតាំងពីតូចដល់ធំមកមានបងប្អូននៅស្រុកខ្មែរទេបាទអ្នកនេះបាទមានបងប្អូនស្វាជាមកឈីបាទអត់មានសោះបាទអូយមកជើងមកជើងមានពន្ធើកំពុងតែស្ទាបស្ទងណាមកជើងទៅវិញលឹបលឹបមកវិញអាជើងមកជើងមកសរេតកុលកោមានពន្ធឿនមេលេងមកចេះកវៀងតាំងវ៉ាំងនេះវៀងតាំងវ៉ាំងមកអត់មានទុកមុខឲ្យពន្ធឿននេះសោះហ្មងណាទុកមុខមិនបើទុកមុខឲ្យគាត់គាត់បាយខ្ញុំដែរអញ្ចឹងលាំងមកគ្នាមកឆ្ងាញ់ដែរព្រោះមានតែ3ទឹកទេបាទឱកាសមានតែ3ទឹកពេលវេលាយើងខោចណាចូលនេះលេងកាយមានពន្ធឿនកុំចេះទៅចូលប្រទេសណាណាណាវៀងតាំងវ៉ាំងគាត់ម្នាក់មួយជើងកាត់គល់ផ្លូវរៀងខ្លួនលាក់ប្រះតិចវាពន្ធឿនមានរឿងហើយបាញ់បាញ់បាញ់ទាត់ល្អមែនតើបាទកាប់ចានយើងអាប់កាប់ចានសាសៀនគេហៅថាផាប់ដោះម៉ាយបាទអេចូលចិត្តទៅលេងរបស់ស្រីវស្រីវបាទវាពន្ធឿនមកឈើធៀតអាយូយអេមកលើកនេះមកផ្លែងថ្មមករៀងតាំងវ៉ាំងនេះមកអត់មានជ្រាយអីសោះបាទមករៀងពឹងបាត់ប្រសោតតែ30ដងមានពេលលាក់វិជាគុណទេបាទ3ទឹកប៉ុណ្ណោះអូយមកជើងទៀតចំមុខវាពន្ធឿនធាក់បាទល្អមែនតើវាពន្ធឿនរកឱកាសចូលផ្លៃអត់បានសោះពួកអីដឹងហើយលោកប្រម៉ូទ័រប្រាប់ថាវាវាពន្ធឿនគាត់ជំនាញខាងប្រើកាយអញ្ចឹងកុំឲ្យវាយគេឥឡូវតាមពាក្យបញ្ជារបស់ភីលៀងរបស់ក្រៀងតាំងវ៉ាំងបាទវាសាសៀមឯអ្នកមកឲ្យទឹកហៅភីលៀងបាទនេះចាប់
ប់ទឹកទី1បាទកីឡាអត់ប្រកាន់ជាតិសាសន៍ពណ៌សម្បុរទេបាទឲ្យតែហាត់ល្អបៃបានដូចគ្នាឥឡូវដល់ខ្ញុំដំបងផ្លាយតែដល់ទៅទៅស្រួលទេពេលសោមចាប់ដល់ពេលលើឡើងបៃលរិញមកដំសាបល្អមែនតើបាទនេះយាយថាអត់ស្គាល់លក្ខណ្ឌិកៈខ្មែរមិនបានបើវាយច្បាស់យ៉ាងនេះហ្នឹងបានវៀងតាំងវែងអាបាយណោរោតវិសាវៀតណាមអាបាននឹកអាបាននឹកទឹកបីបីទឹកនឹកបាអបាបាចាក់បណ្ដាំដែរឥឡូវនេះចូលហើយជាបឆោតទេដើម្បីបដូរយកអាវុធខ្លីៗលេងមួយគ្នាខ្លះលេងប្រយោលប្រយោលដូចជាអាវៀងកាំងវែងធ្វើបានល្អចាំទៅដូរមួយខ្លីខ្លះគាត់កាត់អាយុយល្អលបន្តឿនគាត់ស្ដាំស្វេងរបស់វៀងកាំងវែងដូរបោះជង្គង់អត់ដល់បន្តឿនធ្វើយ៉ាងណាតែមួយទៀតជក់
លផងដល់លេចមករួមនឹងហត់ផងក៏អញ្ញាក្រោយរាប់ដល់8គាត់កាត់ដូរដែរណាមិនទាន់ផុតគ្រោះថ្នាក់ទេសម្រាប់ពុតឌឿនអាឆ្លងកាត់ការប្រកួតចំនួន3ទឹកចៅក្រុមទាំង5រូបបានផ្ដល់បន្ទុកឈ្នះចាញ់ដោយបន្ទុកដូច្នេះជ័យជំនះបានទៅលើបង្គោលក្រហម